ៅនេះដើម្បីបង្កើននៅបរិយាកាសវាក្នុងឱកាសដែលវេលាល្ងាចនេះយើងទំនេរព្រោះយើងបិទវគ្គសិក្សារៀនសូត្រគឺនៅវេលាម៉ោង5នេះហើយហើយឥឡូវពេលនេះពេលដែលយើងត្រូវចម្លងព្រះបរិត្តហើយឥឡូវចម្លងព្រះបរិត្តចប់ហើយសូមស្ងាត់បន្តិចណាហើយសូមស្ងាត់បន្តិចហើយថាអត់ស្ងាត់ស្ដាប់គ្នាបានទេអញ្ចឹងពេលនេះបន្តពីការចម្លងព្រះបរិត្តគឺជាពេលទំនេរហើយថ្ងៃស្អែកយើងរវល់ពីព្រឹកដល់ថ្ងៃត្រង់អាអញ្ចឹងយើងអត់មានពេលទេក្រៅតែពីរឿងរៀបចំរបររៀបចំចង្ហាន់អញ្ចឹងពេលឱកាសល្អអត់មានទេអញ្ចឹងពេលនេះគឺជាពេលដ៏ល្អដែលបងប្អូនកូនចៅប្រុសស្រីទាំងអស់មកជួបជុំគ្នាដើម្បីមកអនុមោទនាបុណ្យរបស់ប្រកាសណាគ្រប់ផងព្រមទាំងសិលវតីគ្រប់រូបដែលបានចូលប្រតិបត្តិធម៌ចំនួន10ថ្ងៃហើយឥឡូវនេះដើម្បីញ៉ាំនៅធម្មសបាយៈគឺការសប្បាយក្នុងព្រះធម៌ហើយដើម្បីនឹងញ៉ាំនៅបុណ្យកុសលទាំងឡាយឲ្យប្រព្រឹត្តទៅកាន់តែកាន់ឡើងចម្រើនទៅទៀតហើយនឹងឲ្យបុណ្យទាំងនេះសាយភាយកាន់តែទូលំទូលាយដល់បងប្អូនកូនចៅប្រុសស្រីទាំងអស់ឆ្លៀតក្នុងឱកាសនេះខ្ញុំប្រណាត្មាដែលជាអ្នកដឹកនាំនៅក្នុងកម្មវិធីនេះក៏សូមរតនាប្រកាសណាដែលណាបួសចំនួន10ថ្ងៃក៏ដូចជាប្រកាសណាដែលបួសជាអចិន្ត្រៃយ៍ក្តីដើម្បីចែកជូនបន់កុសលដល់បងប្អូនកូនចៅប្រុសស្រីយើងទាំងអស់គ្នានៅចំណែកផ្លានិសងបន់ដែលបានប្រព្រឹត្តបាតធរហើយនឹងបញ្ជាក់អំពីកិច្ចប្រព្រឹត្តបាតពីខាងដើមខ្លះៗនៅសារៈសំខាន់របស់ការអប់រំចិត្តចំនួន10ថ្ងៃនេះឲ្យបងប្អូនកូនចៅប្រុសស្រីបានដឹងសង្ខេបបន្តិចទៅហើយលើកនៅបន់កុសលមួយអង្គមួយអង្គដើម្បីជូនដល់បងប្អូនកូនចៅប្រុសស្រីរបស់យើងទាំងអស់គ្នាអញ្ញាទៀតបងប្អូនទាំងអស់ក៏សូមសម្ងាត់ហើយតាំងចិត្តស្ដាប់និងប្រងយកនៅបន់កុសលទាំងអស់គ្នាព្រោះបន់នេះសំខាន់ណាស់ពុទ្ធបរិស័ទណាមិនមែនជាបន់ដែលយើងធ្វើទានធ្វើសិលធម្មតាទេនេះគឺជាបន់កុសលដ៏ក្រិតក្រមនៅក្នុងពុទ្ធសាសនាក្នុងការប្រព្រឹត្តបាតធម៌ព្រោះនិយាយលោកតាប្រកាសណាគ្រប់ផងក្នុងរយៈកាល10ថ្ងៃនេះគឺมันទំនេរទេគឺរវល់រហូតក្នុងការសិក្សារៀនសូត្រអញ្ចឹងបន្តិចទៀតទៅយើងនឹងដឹងនៅប្រសាសន៍របស់លោកយាយលោកយាយតារយៈកាល10ថ្ងៃនេះគាត់គ្រប់ប្រតិបត្តិធម៌យ៉ាងណាយ៉ាងណាហើយមាននៅបញ្ហាយ៉ាងណាយ៉ាងណាមុននឹងចែកបន់ដល់បងប្អូនកូនចៅប្រុសស្រីទាំងអស់នឹងដឹងអំពីកិច្ចប្រតិបត្តិនៅក្នុងរយៈកាល10ថ្ងៃហើយដំបូងគឺសូមរតនាប្រសងមុនណាដើម្បីចែកបន់ដល់បងប្អូនកូនចៅប្រុសស្រីហើយបន្តមកនិយាយសិលវតីគ្រប់រូបទាំងអស់ណាហើយយើងណាចាំទទួលបន់ឲ្យបានទាំងអស់គ្នាព្រោះបន់លោកយាយលោកយាយច្រើនណាស់10ថ្ងៃនេះណាគាត់បប្រតិបត្តិធម៌10ថ្ងៃនេះគឺគាត់ស្មើគេគ្រប់ប្រតិបត្តិធម៌5ឆ្នាំទៅ10ឆ្នាំទៅទៀតណាខ្លាំងខ្លាណាស់ចឹងយើងសូមទទួលយកនៅបន់កសាលហើយជាដំបងនេះក៏សូមតាំងនៅ
ចេតនាត្រេកអរហើយអនុមោទនាត្រៀមលាតត្រដាងនៃចិត្តរបស់យើងទាំងអស់គ្នាដើម្បីទទួលយកបានជាខាងដើមសិនអនុមោទនាអនុមោទនាទទួលយកនៅផ្លានិសង្ឃបំទាំងអស់គ្នាអនុមោទនាកណាហើយឆ្លៀតក្នុងពេលវេលានេះក៏សូមអរតនាណាបកណ្ណាលោកមុនគេណានៅចិត្តនេះហើយសូមចែកបន់កុសលដល់ណាបងប្អូនកូនចៅប្រុសស្រីដែលបានអញ្ជើញមកហើយនឹងកិច្ចប្រតិបត្តិធម៌ចំនួន10ថ្ងៃនេះណាណាមុនឡើងណាណាឈរឈរណាអានឹងពីរអានឹងលើក្រៅមួយលើក្នុងណាទាំងពីរជួយកំពុងពិចារណាគឺតើបងអូនលោកនិងបាសកសតិការវិជ្ជាវិការខុសតែបានលើគឺក៏នឹងកលសតិណានេះព្រោះថាលោកតារីកំរើមានជំនួសធំតែបានគិតខិតខំនឹងអត់ព្រោះលោកតាព្រោះការជួយមកដល់ការពិបាកចង្វឹកទាំងថ្ងៃគិតហេតុនេះហើយព្រមទាំងកូនចៅបងប្អូនមានមិត្តជាថ្ងៃដែលលោកគ្រូរួមហើយធ្វើបានពីនេះក៏ស្មាត់មានអីជាលោកឆ្លងហើយគឺក្រតែសុំជូនពរឲ្យបានចែកបានឲ្យបានគ្រប់គ្រប់គ្នាក្នុងរលែកដាក់ធួយកណាអស់មានបានសូមអរគុណទៅនេះណែមុនតតតនេះជើងគ្រប់ចំពោះព្រះអង្គចាស់គ្រូជើងគ្រប់លោកយាយលោកតាសិលវ័នសពតៃទាំងអស់នឹងជើងចាស់ខ្ញុំបានប្រណិប័តធំចំនួន10ថ្ងៃនេះខ្ញុំមានឃើញមានការរីកចម្រើនចំពោះយាយយាយនឹងប្រសងហើយខ្ញុំក៏បានសប្បាយរីករាយហើយខ្ញុំក៏បានប្រណិប័តធម៌ក៏ឃើញបានធម៌នឹងស្ងប់ហើយខ្ញុំក៏សប្បាយរីករាយដែលឃើញបានពុទ្ធបរិស័ទទាំងអស់មកជួបជុំមកធ្វើបុណ្យចំនួន10ថ្ងៃនេះហើយខ្ញុំក៏បានមានពាក្យស្អីវិញឆ្ងាយនេះខ្ញុំអនុមោទនាបុណ្យពុទ្ធបរិស័ទទាំងអស់គ្នានិងជនចាស់ក្នុងសង្ឃនិងយាយយាយ
ទាំងអស់សូមអនុមោទនាកណ្ដាលសូមតោះណាក៏យកទៅទៅទៅបាត់ទៅឲ្យគេនិយាយផងទេអូណាទៅកងនោះទៅកណ្ដាលតំបោះថ្មីនៅនិយាយខ្ញុំខ្ញុំនៅឡើយមិនតាន់អាត្មាទេចោលពាក្យខ្ញុំនៅឡើយអាសូមរតនាកណ្ណាយីសោមណាសូមនិមន្តមកខាងមុខណាណាស់ចូលចូលចាំកដាលហ្នឹងទៅណាស់ណាស់នេះនេះនេះចាំចាំណាស់ជាប្រធានខ្ញុំប្រកាសថាសូមលើកកំបងហើយចាំគោរពដល់គុណកែវរតនៈទាំង3មានព្រះពុទ្ធរតនៈព្រះធម៌រតនៈនិងព្រះសង្ឃរតនៈជាទីគោរពខ្ញុំសូមក្រាបថ្វាយបង្គំដល់ព្រះអង្គចាស់គ្រូជាទីសក្ការៈនឹងសូមថ្វាយប្រាយអង្គមដល់លោកគ្រូតាដែលបានបង្រឹកបង្រៀនខ្ញុំប្រកាសណាឲ្យបានចូលបួសនៅពេលនេះខ្ញុំកណ្ណាក៏សូមចម្រើនពរនៅទៅដល់សិលវ័ននិងសិលវតីទាំងអស់និងចម្រើនពរទៅដល់ពុទ្ធបរិស័ទទាំងអស់ដែលមានមកនៅទីនេះឬក៏នៅតាមកិយឋានដែលបានស្ដាប់ព្រោះខ្ញុំប្រកាសថាបានចូលមកសិក្សានៅវគ្គ10ថ្ងៃដែលទៅចម្រើននៅខ្យល់អនាបាននេះខ្ញុំប្រកាសថាបានជ្រួលជ្រាបនិងយល់នៅចម្រៃព្រះពុទ្ធសាសនាបានជាច្រើនកាលពីមិនទាន់បានចូលសិក្សាខ្ញុំប្រកាសណាមនុស្សស្មានថាចម្រើព្រះពុទ្ធសាសនាមានចម្រើដល់ថ្នាក់រហូតដល់មានអត្តកម្បាំងបុគ្គលដែលបានបដិបត្តិធ្វើទៅបានដឹងការពិតជាធម៌ដែលកប់ទៅដោយអត្តកម្បាំងជាសន្តតិកាបុគ្គលបដិបត្តិទៅបានទទួលដឹងការពិតគោលបំណងខ្ញុំប្រកាសណាដែលចូលមកសម្បត្តិបួជាសាមណេរសិក្សានេះមានទិសដៅមួយមិនបានសាងប្រភ្នោះពីក្មេងហើយក៏មាននិស័យស្រឡាញ់នៅប្រភ្នោះយល់ទៅដោយពុទ្ធដីការបស់ព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ទ្រង់សម្ដែងលើកឡើងជាមួយនឹងសិទ្ធិម្នាក់ក្នុងសម័យនោះថាទោះបុគ្គលដែលធ្វើទានរហូតដល់អស់ទ្រព្យសម្បត្តិប៉ុណ្ណាក៏ដោយក៏មិនអាចខ្លាយទៅជាញាតិក្នុងព្រះសាសនារបស់ព្រះសម្មាសម្ពុទ្ធម្ល៉េះហើយដែលខ្ញុំប្រកាសរណាចង់បានខ្លាយទៅជាញាតិរបស់ព្រះសម្មាសម្ពុទ្ធក៏សម្រេចចិត្តចូលមកឧបសម្បទាដោយមាននិស័យបានបួសដោយសារការចាប់ចែងឡើងរបស់ព្រះអង្គគ្រូនិងលោកគ្រូតាដែលបានបង្រៀនខ្ញុំប្រកាសណានេះហើយក៏ដោយសារមានការជ្រុំជ្រែងពីគ្រូសាពីកូនពីចៅពីញោមប្រុសញោមស្រីដែលមានអាយុ90ជាងទៅហើយនោះគាត់ត្រេកអរនឹងការចូលសម្បទារបស់ខ្ញុំប្រកាសណាស់បានចាប់កសលជាមួយនឹងខ្ញុំចាក់ណា
ដូច្នេះហើយថ្ងៃនេះខ្ញុំប្រកាសណាសូមលើកនៅបុណ្យកុសលទាំងអម្បាលម៉ានដែលខ្ញុំប្រកាសណាបានសន្សំតាំងពីក្មេងរហូតមកដល់ចំណាស់នេះសូមលើកប្រជូនទៅដល់ញោមប្រុសញោមស្រីនិងសូមលើកប្រគេនទៅដល់លោកគ្រូតានិងព្រះអង្គគ្រូដែលបានពង្រៀនខ្ញុំរយៈពេល10ថ្ងៃនេះនឹងសូមចែកជូនទៅដល់សិលវន្តសិលតតីនឹងចែកជូនទៅដល់ញាតិនៅក្នុងភូមិទាំងអស់ដែលបានមករាប់បានចំនួន10ថ្ងៃកន្លងមកហើយនេះជាពិសេសគឺក្រុមគ្រួសាររបស់ខ្ញុំប្រកាសនាទាំងមូលបានជ្រុំជ្រែងចូលរួមក្នុង10ថ្ងៃហើយក៏ដូចជានៅក្នុងក្រុមគណៈកម្មការទាំងមូលដែលចំអិនភ័ព្វមានទាំងស្រីមានទាំងប្រុសទាំងអស់សូមឲ្យបានចំណាយបន់ទាំងប៉ុន្មានដែលខ្ញុំប្រកាសនាបានបដិបត្តិ10ថ្ងៃនេះពេលម៉ោងប្រហែលជា4ជាងខ្ញុំប្រកាសនាបានចម្រើនធម៌នៅពេលដែលព្រះអង្គគ្រូឲ្យអាវាតនោះក៏បានរួចចាក់ផុតនៅការក្តៅការធ្ងន់ជើងដែលពីព្រឹកខ្ញុំបានទូដល់ព្រះអង្គគ្រូគឺស្រាក់ស្រានអស់រលីងខ្ញុំប្រកាសនាសូមលឹកបុណ្យកុសលជូនញាតិញោមទាំងអស់គ្នាសូមឲ្យបានចំណែកបុណ្យស្មើស្មើនឹងខ្ញុំប្រកាសនាសូមអនុមោទនាសូមចម្រើនពរណាសូមមរតនាកាណាភោជាងណាសូមនិមន្តណានិមន្តចង់ហោតតចោជួមិនទៅហេនពេញក្រុងអត់ទាន់សុខមិនហើយចង់បន្ថែម10ថ្ងៃទៀតយ៉ាងកាន់ទៀតណាដល់ពីណាណាមិនឈរចាំចាំស្ដាប់ណាខ្ញុំប្រកាសណានឹងធម្មភាពសូមតក្រាបថ្វាយបង្គំចំពោះព្រះអង្គម្ចាស់គ្រូហើយនឹងប្រកាសណាគ្រប់ព្រះអង្គទាំងអស់ជាទីសក្ការៈហើយនឹងលោកតាលោកយាយនិងពុទ្ធបរិស័ទទាំងអស់ដែលជើញមកទីនេះខ្ញុំអណាបានមកបដិបត្តិនៅពិបាសនាខ្យល់អណាបាចេញចូលរយៈ10ថ្ងៃគឺខ្ញុំមានការស្វិតពីបំផុតរហូតដល់ថ្នាក់ស្រក់ទឹកភ្នែកពីវេទនាណាស់លោកតាលោកយាយម្ល៉េះហើយខ្ញុំខំតស៊ូតតែបានសម្រេចគឺខ្ញុំបានឆ្លងផុតនៅតកូលខ្ចៅទី2ទី3ហើយតែឥឡូវនេះគឺខ្ញុំក៏គ្មានការអីនិយាយច្រើនទេគាត់ថាសុំចែកបន្តសៃលវ័នសៃរតីនិងព្រមទាំងញាតិទាំងអស់ដែលបានអញ្ជើញមកទីនេះសូមខ្ញុំសូមចែកបន្តឲ្យអស់លោកទាំងអស់បានទទួលបន្តស្មើស្មើនឹងខ្ញុំដែរសូមអស់យបល់ហើយសូមអនុមោទនាកណានេះគឺជាពាក្យសម្ដីដែលកណាគ្រប់ងណាឥឡូវសូមរតនាកណាស្រិនអួងណាអ
្រាបថ្វាយព្រះអង្គគ្រូព្រមទាំងព្រះអង្គគ្រប់ព្រះអង្គដែលមានវត្តមាននៅទីនេះសូមគោរពដល់លោកយាយសិលវ័នសិលវតីដែលបានចូលប្រណិប័តធម៌នៅកន្លែងនេះព្រមទាំងពុទ្ធបរិស័ទទាំងអស់ដែលបានចូលរួមក្នុងបុណ្យបងសមាធិអញ្ចឹងថ្ងៃនេះខ្ញុំប្រកាសករណីសាភិបដើម្បីឡើងមកចែកបុណ្យកុសលដែលខ្ញុំប្រកាសករណីសាភិបបានចូលបួសជាបព្វជិតអរិយៈពេល10ថ្ងៃដើម្បីចូលចម្រើនធម៌វិបស្សនានៅមណ្ឌលនេះអញ្ចឹងមហាកុសលទាំងអស់នេះសូមចែកជូនដល់លោកយាយលោកតាពុទ្ធបរិស័ទទាំងអស់ព្រមទាំងព្រះអង្គក៏ព្រះអង្គដើម្បីទទួលនៅចំណែកបុណ្យរបស់ខ្ញុំដែលធ្វើបុណ្យសមាធិអស់រយៈពេល10ថ្ងៃនេះសូមឲ្យបានចំណែកបុណ្យស្មើនឹងខ្ញុំប្រកាសណាសូមអនុមោទនីសូមអនុមោទនីឲ្យរួចចាក់ទុកទាំងអស់គ្នាសូមអនុមោទនីហើយចាក់ចែកបណ្ណយិធីបងណាចាំដល់ផ្ទះចាំចែកបងចាំដល់ផ្ទះបានទៅផ្ទះចែកយាយធីទៀតណាហើយសម្រាប់ធនីកណ្ណាហងសាវឿនណាសូមនិមន្តសូមក្រាបថ្វាយបង្គំព្រះអង្គគ្រូសូមក្រាបថ្វាយបង្គំព្រះកណ្ណាគ្រប់ព្រះអង្គសូមចម្រើនពរញាតិញោមទាំងអស់ដែលនៅក្នុងមណ្ឌលបាសនាត្រៈនេះខ្ញុំកណ្ណាបានបួសជាសាមណេរក្នុងរយៈពេល10ថ្ងៃនេះបានខិតខំចម្រើននៅវិបស្សនាបានសម្រេចនៅតកោខ្ចលទី3ក៏ចិត្តបានទី4ដែរព្រោះថាជាសំខាន់នោះគឺថាខ្ញុំកាណាសូមចែកជូននៅក្នុងការមហាកសលទាំងអស់ដែលខ្ញុំកាណាខិតខំបំពេញនៅក្នុងរយៈ10ថ្ងៃនេះទៅដល់ញាតិញោមពុទ្ធបរិស័ទដែលមានសទ្ធាជ្រះថ្លាចូលរួមនៅក្នុងពិធីបុណ្យចម្រើនសមាធិហើយបានចំណែកបុណ្យស្មើខ្ញុំកាណាផងដែរសូមអនុមោទនីអត់ចែកបន់ឲ្យយាយឲ្យកូនផងតែសរុបទាំងអស់មកឯងមិនទុកទៅចែកផ្ទះដូចបងអូនទេកណាមកសូមរដ្ឋនីបកណាភីខ្នាមកសូមនិមន្តឆ្នាំនឹងកណ្ណាទាំងអស់និងសិលវតីទាំងអស់និងញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានចូលរួមក្នុងកម្មវិធីបុណ្យបំពេញបព្វជិយាបួសជាសាមណេររយៈពេល10ថ្ងៃនេះអញ្ចឹងខ្ញុំមណ្ណា
កាលណាខ្ញុំបណ្ដាអាត្មាភាពបានចែកជូនបុណ្យរយៈពេល10ថ្ងៃនេះទៅដល់ញាតិញោមពុទ្ធបរិស័ទដែលមានការចេះថ្លាក្នុងកម្មវិធីបុណ្យមានធ្វើបុណ្យសមាធិនេះអញ្ចឹងខ្ញុំបណ្ដាបានធ្វើនេះនឹងចែកជូនដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានចូលឧបត្ថម្ភនៅក្នុងកម្មវិធីនេះសូមបានបុណ្យស្មើគ្នាជាមួយនឹងខ្ញុំកាណាស្មើក្នុងគណៈកាណានេះជាពិសេសញោមប្រុសញោមស្រីនិងកូនចៅទាំងអស់និងញាតិមិត្តទាំងអស់ដែលបានចូលរួមសូមអនុមោទនាសូមអនុមោទនាបុណ្យសូមអនុមោទនាព្រះណាសូមនិមន្តព្រះអង្គណាព្រះអង្គសុននន្ទព្រះអង្គសុននន្ទណាចែកបុណ្យកសាលញាតិញោមពុទ្ធបរិស័ទព្រះយេសិតតែកូនចៅព្រះទាំងអស់គ្នាណាណាសូមនិមន្តក្រាបថ្វាយបង្គំព្រះពុទ្ធធម៌សង្ឃទីពេញទីរលឹកនឹងសូមថ្វាយបង្គំព្រះអង្គព្រះសពគ្រូសមមន្ទឿនជាទីនៅក្រលឹកទីគោរពបំផុតនឹងសូមក្រាបថ្វាយបង្គំព្រះអង្គគ្រូនឹងជាទីគោរពនឹងលោកគ្រូតាជាទីគោរពដែលជួយណែនាំខ្ញុំកណាឲ្យបានសាងផ្នួសក្នុងថ្ងៃ17រហូតមកដល់ថ្ងៃនេះហើយខ្ញុំកណានេះក៏មិនសូវជាមានយបល់អីចេះអីប្រមាណប៉ុន្តែសូមគោរពដល់ព្រះសង្ឃទាំងអស់គ្រប់អង្គនិងសិលវន្តសិលវតីទាំងអស់ដែលបានចូលរួមក្នុងកម្មសិក្សារហូតដល់ចប់ហើយមានជោគជ័យគ្រប់ព្រះអង្គគ្រប់គ្នាហើយនឹងខ្ញុំកាន់ណាសូមជម្រាបជូននៅពុទ្ធបរិស័ទទាំងអស់ពិតជាចង់ដឹងថាកម្មសិក្សានេះយ៉ាងម៉េចទៅបានជាដូចជាតឹងតែងឬប្រកាសជាតឹងតែងកណាព្រោះលោកយាយលោកតាទាំងប្រកាសណាទាំងខ្ញុំប្រកាសណាបានទទួលការសិក្សានេះក៏ដោយសារព្រះអង្គគ្រូជាគ្រូមួយពិតប្រាកដច្បាស់លាស់ក្នុងការសិក្សាគឺថាចង់ជាប់មិនអោយគ្រាកជាប់ទាំងព្រះអង្គទាំងលោកយាយលោកតាតែពេលឯគាត់ជើញទៅផ្ទះវិញសួរមើលទៅយ៉ាងណាហើយពេលសិក្សានេះគឺហៅថាខ្យល់អាណាអថាអាណាបាណាសតិនៅខ្យល់4តកូលនេះខ្ញុំកាលណាក៏មិនដែលបានរៀនដែរទើបបានស្គាល់ក្នុងកម្មសិក្សានេះទេហើយក៏មិនសូវជានេះប៉ុន្តែដឹងថាបានរៀនហើយគឺបានចេះខ្លះៗអញ្ចឹងខ្ញុំកណាជម្រាបជូនថាមិនជារឿងធម្មតាទេបើសិនយើងគ្រាន់ថាតើជួខ្យល់4តកូលហ្មេចក៏មានអីក៏ពិបាកហ្មេចមកគ្រាន់តែអង្គុយមិនមែនទេព្រះអង្គហើយនឹងពុទ្ធបរិស័ទទាំងអស់គឺមានការលំបាកណាស់ឆ្លងខ្យល់ទី1គឺខ្យល់ចេញវែងចូល
វែងរហូតដល់ផុតខ្យល់ទី1មិនមែនដល់មកធ្វើមួយផ្លែបានទេហើយដល់រហូតដល់ខ្យល់ទី2ដល់ចេញក្លេចូលក្លេរហូតដល់ត្រកូលទី3គឺត្រកូលសាយពេញក្នុងកាយនឹងជាកំពូលវេទនាហើយគឺថាក្នុងគ្រប់អង្គគ្រប់សិលវ័នសិលបតីទាំងអស់អ្នកណាមួយក៏ចង់ស្រក់ទឹកភ្នែកហើយរហូតដល់ស្រក់ទឹកភ្នែកនោះមិនមែនតែចង់ទេណារហូតដល់ក្រោយពីតស៊ូវេទនានឹងវាធ្វើរហូតចុងសក់ដល់ចុងជើងត្រង់ណាក៏មានដែរវេទនាប៉ុន្តែវាគ្រាន់តែតិចហើយច្រើនជាពិសេសវាទៅនៅនៅកន្លែងណាដែលសំខាន់ដែលយើងដកចេញមិនបាននោះវេទនានឹងគឺធ្វើឲ្យយើងអស់សង្ឃឹមក្នុងការសិក្សាប៉ុន្តែដោយព្រះអង្គគ្រូមានការឆ្លៀសវៃប្រាប់ឲ្យប្រាប់ទៀតណែនាំឲ្យណែនាំទៀតធ្វើឲ្យសិក្ខាកាមធ្វើឲ្យសិលវ័នសិលបតីនឹងព្រះអង្គគ្រប់ព្រះអង្គមិនអស់សង្ឃឹមតស៊ូយ៉ាងម៉ឹងម៉ាត់រហូតដល់បានសម្រេចដល់ថ្ងៃនេះថ្ងៃបិទវគ្គនេះគឺថាបានសម្រេចទោះមិនបាន 100% ក៏បានត្រឹមពី 60% ទៅ 90% ដែរនឹងខ្ញុំកណានឹងខ្ញុំកាណានឹងសូមជម្រាបជូនពុទ្ធបរិស័ទចឹងគឺថាមិនធម្មតាហើយទៅវិញទូសួរដល់ពុកម្ដាយញាតិញោមនៅនៅចិត្តចិត្តនឹងដឹងហើយថាតើគាត់សិក្សានឹងវាមិនតើគាត់វេទនាវាមិនតើគាត់ចង់រត់ចោលជួរដែរអត់ប្រហែលជាចង់ប៉ុន្តែចិត្តរត់មិនកើតព្រោះថាលោកគ្រូលោកបកែពេកផងគ្រូលោកបកែគោលោកប្រសពមែនតើលោកមានចិត្តទេលោកមានគុណសម្បត្តិខ្ពស់ណាស់ពីរឿងតើណែនាំលោកយេតាហ្នឹងព្រះអង្គគ្រប់ព្រះអង្គមិនថាតើលោកយេលោកតាទេសូម្បីព្រះអង្គគ្រប់ព្រះអង្គដែលនៅវ័យទៀបជាងលោកយេហ្នឹងក៏មិនទ្រាំមិនចង់បានខ្ញុំកណាហ្នឹងក៏ចង់ប៊ីប៊ីទាំងទូលព្រះអង្គថាខ្ញុំកណាភ័យប៊ីទាំងស្លាប់ព្រោះខ្យល់បុកមកខ្លាំងពេកកណាចឹងទេក្នុងកិច្ចការនេះគឺខ្ញុំកណានិងខ្ញុំកាណានេះគឺមានតែប៉ុណ្្នឹងប៉ុន្តែសូមថ្លែងអំណរគុណដល់ពុទ្ធបរិស័ទទាំងអស់ដែលបានមានសទ្ធាជ្រះថ្លាតាំងពីកាលថ្ងៃដែលខ្ញុំកណារៀនសូត្ររហូតដល់ថ្ងៃបញ្ចប់តែបានមានសទ្ធាដូចជារាប់បាទដូចបុណ្យទានផ្សេងផ្សេងដូចជាពិធីនេះជាដើមបានមកទឹកកងហើយសូមនឹងជូនពរនឹងជូនការសិក្សារបស់ខ្ញុំកាលណាដែលបានសិក្សារយៈពេល10ថ្ងៃនេះគឺកុសលដែលខ្ញុំកាលណាបានខំប្រឹងប្រនបត្តិនេះក៏សូមចែកជូនដល់ព្រះអង្គគ្រូនិងព្រះអង្គគ្រូតានិងសិលវ័នសិលបតីនិងពុទ្ធបរិស័ទទាំងអស់សូមបានចំណាយស្មើស្មើគ្នាសូមអនុមោទនាសូមអនុមោទនាចូលមកមោទនាណាសុំណាសុំរតនាផងតោសែមណាខាងបងលើពពទៀវណាតំណាងខាងពពទៀវណាសុំសុំនិមន្តមកសៃចេះហ៎មុននឹងណែមុននឹងនិយាយពីអ្វីទៅកាន់លោកយាយលោកតាទាំងអស់ហ្នឹងអាត្មា
សូមអភ័យទោសកាយលោកនិយាយទៅវាមានចូលជួសឡំខ្លះឯខ្លះសូមលោកតាខន្តីអភ័យទោសការមកចូលមករៀនវិបស្សនានៅវត្តកំសំណរចំនួន10ថ្ងៃក៏ឃើញថាមានសេចក្តីជ្រះថ្លាខ្លាំងដោយលោកគ្រូបានបង្រៀនតាមពីដកដង្ហើមខ្យល់ចេញចូលការដកដង្ហើមយើងធម្មតាការមិនទាន់រៀនវាមានអត់អីទេអង្គុយអង្គុយដកទៅធម្មតាទេដល់ថាទៅរៀនវិបស្សនាព្រោះធម៌អនិច្ចទុក្ខអនត្តាវាទៅជាឈឺអនិច្ចវាមិនទៀងមិនចេះឈឺហើយទុក្ខដល់ទៅព្រោះកន្លែងទុក្ខហើយព្រោះធម៌ទុក្ខទៅមិនឃើញសេចក្តីទុក្ខវាមកឈឺជើងឈឺដៃឈឺដល់ណាទៅណាបើអញ្ចឹងវាមានទុក្ខហើយដល់អនត្តាមិនទៀងបានសេចក្តីថាគ្មានរូបរាងកាយរបស់យើងទេបើរូបរាងកាយរបស់យើងវាស្អាតក្រមយើងអត់ឲ្យចាស់ក៏អត់ចាស់បើវាមិនស្អាតក្រមយើងបើអញ្ចឹងធម៌ហ្នឹងខាងកាយលក្ខណ៍ហ្នឹងគឺថាដោយលោកទេសនាលោកថាបើចង់រត់ធរឲ្យរងកាយបើរោគបាយរងឆ្នាំងឥឡូវរងកាយឃើញមែនឃើញថាទុកនិយាយក៏ទុកគ្រប់គ្នាទាំងអស់អ្នកបងប្អូនទាំងអស់ហ្នឹងហើយដល់ញ៉ាំមិនដើរធ្វើថាអត់មានទុកទេព្រោះតែហើយធម្មតាហើយដល់អ្នកដាក់ធ្វើតែមានទុកបើអញ្ចឹងខ្ញុំកំណានឹងសូមអតិមៈផលនេះជូនទៅដល់អស់លោកដែលបានមកជួយឧបត្ថម្ភព្រះទានដល់ព្រះសង្ឃនិងយេតាទាំងអស់ក៏សូមអតិមៈផលនេះជូនឲ្យបានសម្រាប់ដោយសេចក្តីប្រាថ្នាបុណ្យនេះកើតឡើងក៏ដោយសារពុទ្ធបរិស័ទទាំងអស់ដែរមានចិត្តជ្រះថ្លាព្រះសង្ឃក៏បានទៅណាស់ដែរឲ្យជាប់ញាណឲ្យចេញពីទៅបាត់បាត់បើអញ្ចឹងសូមជូនព្រះកសលទាំងអស់នេះសូមអនុមោទនាសូមឥឡូវដល់លោកយាយសិលវតីសូមលោកយាយសិលវតីខំខនអញ្ជើញដល់មកក្នុងស្រាប់មកមកសូត្រមកច្រើនហើយសូត្រណាសូមអង្ការថ្វាយបង្គំដល់ព្រះរតនត្រ័យកាយទាំង3និងខ្ញុំសូមគោរពដល់ព្រះអង្គគ្រូជាម្ចាស់និងសូមគោរពដល់ព្រះអង្គគ្រូតាដែលបានបង្រៀនខ្ញុំបករណាអស់រយៈពេល10ថ្ងៃនេះដូចហើយសូមគោរពដល់ព្រះអង្គគ្រូព្រះអង្គហើយនិងសូមគោរពដល់សៃវត្តសៃវតីនឹងដល់លោកយាយលោកតាបងប្អូនទាំងអស់ដែលចូលរួមនៅក្នុងសូត្រសមាសការនៅពេលល្ងាចនេះនឹងខ្ញុំបានប្រតិបត្តិធម៌បដិបត្តិនៅខ្ចៅនៅសមាធិនេះអស់រយៈពេល10ថ្ងៃនេះមានការខ្ញុំបានខំប្រឹងប្រែងទាំងយប់ទាំងថ្ងៃដើម្បីរកធម៌
ក៏ខ្ញុំក៏បានកើតធម៌ហើយពេលកើតនេះក៏មុននឹងកើតក៏មានការរំបាកទុក្ខវេទនាជាច្រើនហើយខ្ញុំបកអណាខ្ញុំសូមជូនបន់កសោមនេះទៅដល់មាតាបិតានេះមានគុណព្រមទាំងបងប្អូននិងកូនចៅទាំងអស់នឹងក្រុមញាតិដែលបានឧបត្ថម្ភដូចជាចង្ហាន់បិណ្ឌនិបាតដូចជាភេទជ្ជៈក្តីដូចជាពុទ្ធបរិស័ទបានមករាប់បាតនឹងព្រះសង្ឃនឹងដល់សីវត្តសីវតីនេះខ្ញុំសូមជូនបិណ្ឌទៅដល់អ្នកទាំងអស់គ្នានឹងឲ្យស្មើនឹងខ្ញុំប្រកាសណាសូមអមោទនាសូមអមោទនាបុណ្យសូមអមោទនាបុណ្យសមាធិខ្ញុំសូមអស់ជាយោបល់សូមក្រុមជ័យសិលវតីថនអេអាសោតណាសូមក្រាបថ្វាយបង្គំដល់ព្រះអង្គគ្រូជាម្ចាស់សូមថ្វាយបង្គំដល់ព្រះអង្គគ្រប់ព្រះអង្គនិងសីលវតីទាំងអស់ដែលចូលមកកាន់សមាធិក្នុងទីនេះនឹងសូមការសមាធិនេះខ្ញុំបានលើកដំធ្វើអរិយៈពេល10ថ្ងៃនេះមានការលំបាកខ្លះក៏វាស្រួលខ្លះតែលំបាកវាច្រើនជាងស្រួលរហូតដល់ទុកនឹងក៏វាចង់ផុតរលត់ទៅបានធូរស្បើយក្នុងអារម្មណ៍ក្នុងខ្លួនហើយក៏យល់អំពីធម៌ពិតដែលព្រះសម្មាសម្ពុទ្ធនៃយើងបានតម្រៀបទុកឲ្យនេះហើយក៏យល់ច្បាស់ដឹងច្បាស់ថាធម៌នេះជាធម៌ពិតរបស់យើងខ្ញុំទាំងអស់គ្នាដែលជាពុទ្ធបរិស័ទដែលបានចូលមកគោរពក្នុងទីនេះអញ្ចឹងចំណែកបុណ្យនៃកុសលដែលខ្ញុំបានធ្វើក្នុងរយៈពេល10ថ្ងៃនេះសូមចែកជូនទៅព្រះអង្គគ្រូនិងព្រះសង្ឃគ្រប់អង្គនិងសិវតីទាំងអស់ព្រមទាំងពុទ្ធបរិស័ទដែលបានចូលរួមក្នុងការរាប់បាតនិងកូនចៅទាំងអស់ចំណែកបុណ្យដែលធ្វើ10ថ្ងៃនេះដែលខ្ញុំកាលណាខ្ញុំខំប្រណិប័ត10ថ្ងៃនេះដែលបានទាំងប៉ុន្មានសូមចែកជូនឲ្យបានឆ្មើគ្នាសូមអនុមោទនាសូមអនុមោទនាបុណ្យអនុមោទនាការប្រណិប័ត10ថ្ងៃនេះចា៎ធម្មការកើតឯណាឡើងទៅសលេងស្រួយស្រេះមិនឲ្យជាចង់ឡើងសិរិលតៃហៀបកំលៀងបាត់ធីតាចៅតាតាណាបាត់ហើយអូនៅគៀននោះទេញ
ញោមករណាសោមលំអត់លំអោនកាយវិជ្ជាចិត្តក្រាបថ្វាយបង្គំដល់គុណប្រតនត្រៃគុណកាយទាំង3ពុទ្ធធម្មព្រះពុទ្ធព្រះធម៌ព្រះសង្ឃហើយក៏សូមគោរពក្រាបថ្វាយបង្គំដល់ព្រះអង្គគ្រូជាទីសក្ការៈជាផ្លារបស់ខ្ញុំប្រកណ្ណាហើយក៏សូមក្រាបថ្វាយបង្គំដល់ព្រះអង្គគ្រូតាដែលមានកម្លាំងកាយវាចាចិត្តដែលបង្រៀនខ្ញុំប្រកណ្ណាព្រមទាំងសីលវាន់សីវតីទាំងអស់ក៏សូមថ្វាយប្រគេនបុណ្យកុសលនេះដល់ព្រះអង្គគ្រូព្រមទាំងព្រះអង្គគ្រូតាសូមឲ្យបានចំណាយបុណ្យកុសលនេះសូមឲ្យបានរោចៈទុកហើយព្រះអង្គគ្រូប្រាថ្នានៅជាអតិថាននៅអតិថានប្រាថ្នានៅចិត្តបំណងយ៉ាងណាសូមឲ្យព្រះអង្គគ្រូបានសម្រេចដូចសេចក្តីបំណងផងប្រាថ្នាហើយនឹងព្រះអង្គគ្រូតាបំណងអ្វីសូមឲ្យបានដូចសេចក្តីផងប្រាថ្នាហើយនឹងសិលវាន់សិលវតីដែលប្រណិប័តខ្ញុំបានប្រណិប័តរវាង10ថ្ងៃនេះក៏សូមក៏មានការនឿយហត់លំបាកខិតខំប្រឹងប្រែងតស៊ូច្បាំងនឹងកិលេសក៏បានទុកទល់បានសម្រេចហើយក៏សូមបុណ្យកុសលនេះចែកជូនទៅដល់ញាតិញោមបងប្អូនកូនក្មួយកូនចៅទាំងអស់ព្រមទាំងបងប្អូនអ្នកស្រុកដែលបានមករាប់បាតរវាង10ថ្ងៃនៅក្នុងការបដិបត្តិធម៌នេះក៏សូមអានិសង្ឃបុណ្យកុសលនេះចែកជូនបងប្អូនកូនក្មួយកូនចៅតូចធំទាំងអស់ក៏សូមឲ្យបានចំណែកបុណ្យកុសលនេះឲ្យស្មើដូចខ្ញុំដែរហើយក៏សូមឲ្យបានរោចៈទុកទាំងឡាយទាំងពួងឲ្យបានសុខបានចម្រើនទាំងអស់គ្នាហើយហើយក៏សូមអនុមោទឧទនីនៅបុណ្យកុសលដែលបដិបត្តិ10ថ្ងៃនេះសូមអនុមោទនីបុណ្យសូមអនុមោបុណ្យសូមអនុមោទនីបុណ្យបដិបត្តិធម៌10ថ្ងៃនេះសូមអនុមោទនីបុណ្យសូមគ្រប់ចែងសិលវតីកូន5ខ្ញុំកាសូមថ្វាយបង្គំនៅព្រះរតនត្រ័យទាំង3គឺព្រះពុទ្ធព្រះធម៌ព្រះសង្ឃនិងសូមគោរពដល់ព្រះអង្គម្ចាស់គ្រូនិងគោរពដល់ព្រះអង្គគ្រូតានិងព្រះសង្ឃគ្រប់ព្រះអង្គនិងសីវ័នសីវតីពុទ្ធបរិស័ទទាំងអស់នៅពេលនេះខ្ញុំកណាបានមកចម្រើននៅខ្យល់វិបស្សនាចំនួន10ថ្ងៃនេះគឺមានទុក្ខវេទនាកើតឡើងនៅក្នុងខ្លួនគឺដឹងថាធម៌នេះជាធម៌ពិតរបស់ព្រះសម្មាសម្ពុទ្ធ
ដែលត្រង់បានសំដែងទុកឲ្យយើងប្រតិបត្តិហើយចំណាយបុណ្យនេះខ្ញុំកណាសូមចែកចំណាយបុណ្យទាំងអស់ដែលខ្ញុំកណាបានប្រព្រឹត្តពីមុនមកហើយនៅក្នុង10ថ្ងៃនេះប្រទានជូនចំពោះព្រះអង្គគ្រូនិងព្រះអង្គគ្រូតានិងព្រះអង្គគ្រូប្រងនិងសៃវ័នសៃវតីទាំងអស់ឲ្យបានចំណាយបុណ្យស្មើស្មើជាមួយនឹងខ្ញុំសូមអនុមោទនាបុណ្យសូមអនុមោទនាបុណ្យសមាធិទាំងអស់គ្នាសូមអនុមោទនាឲ្យរួចចោលទុកទាំងអស់គ្នាសូមគ្រប់អញ្ជើញសិលវតីកឹមវ៉ាហើយចិនអញ្ជើញទីឡើងគ្រប់គ្នាហើយមកមិនធំជាងគេទេណាអបែសទៅខែបន្តិចចាស់ព្រោះមកចើមកគុំពុទ្ធសង្ឃអង្គមកគុំក្រាមកគុំឯកណាស់ផ្នែកគុំអង្គគ្រូផងថាគូតាទាំងហើយផងអង្គគ្នាហើយនិយាយទាំងអង្គគ្នាកណាស់ឡើងទៅសមាធិក្នុង10ថ្ងៃនេះកណាស់វិធានាខ្លាំងណាស់ហើយកណាស់សូមខំប្រឹងលោកតាផងគ្រូថានៅបន្តិចទៀតរួចទុកក៏ទៅឲ្យខំប្រឹងអើយខំប្រឹងតាមនឹកទាំងនឹកតាមចំណេញបន្តិចទៀតតហើយរួចហើយរួចហើយហើយកណាខំប្រឹងឲ្យវាផុតផុតទៅវត្តតឡើងផុតឈឺចាប់នឹងអហ្នឹងហើយឥឡូវកណាបានឡើងមកធ្វើបុណ្យ10ថ្ងៃនឹងជូនបុណ្យកុសលឲ្យទាំងអគ្នាទាំងលោកតាហើយលោកយាយចាទាំងអគ្នាបានដេកសុខដេកម្រើនហើយបានម្រើនថ្វាយបានសម្រេចទាំងអគ្នាកូនចៅទទួលបុណ្យនឹងផងហើយមោទនីសាថាទូមោទនីសាទូមោទនីសាទូខ្លួនឯងជូនបុណ្យគេឲ្យសាទូខ្លួនឯងមោទនីបុណ្យកណាហើយចៃបានធ្វើឲ្យបានសម្រាប់ទាំងអស់គ្នាចាសាទូសូមសូមគោរពអញ្ជើញលោកយាយយិនហួយណាយិនហួយណាចាមកប្រសងជាទីគោរពជាទីស្រឡាញ់ខ្ញុំកអណាខ្ញុំកអណាថ្វាយបង្គំអង្គគ្រូខ្ញុំថ្វាយបង្គំអង្គគូតាហើយព្រះអង្គទាំងអស់ហើយលោកយាយដែលមកវត្តមានរៀនមួយខ្ញុំ10ថ្ងៃនេះសូម
បងប្អូនចិត្តខាងដែលកូនក្មួយកូនចៅដែលនៅទីនេះខ្ញុំបានមកចម្រើនធម៌10ថ្ងៃនេះមកជូនកសលផលបុណ្យនេះរបស់ខ្ញុំនេះបានធ្វើទាំង10ថ្ងៃនេះចែកបងប្អូនដល់ទីគ្រូគ្រូតាព្រះអង្គទាំងអស់ហើយយាយទាំងអស់សូមបានជួបនឹងសេចក្តីសុខក្តីចម្រើនហើយចែកបុណ្យស្មើស្មើខ្ញុំទាំងអស់គ្នាអនុមោទនាអនុមោទនាអនុមោទនាលោកយាយចាស់ចាស់ច្រើនឥឡូវសុំយាយក្មេងម្ដងតែសូមអញ្ជើញសិលវតីវណ្ណាធិតាកញ្ញា13ឆ្នាំជើញខ្ញុំកាណាសូមក្រាបថ្វាយបង្គំដល់គុណព្រះពុទ្ធធម៌ព្រះសង្ឃនិងថ្វាយសូមថ្វាយបង្គំដល់ព្រះអង្គគ្រូនិងព្រះអង្គគ្រូតាហើយនឹងសូមលើកបុណ្យកុសលដែលខ្ញុំករណាបានធ្វើធម៌10ថ្ងៃនេះជូនដល់ព្រះករណាគ្រប់ព្រះអង្គនិងលោកយាយសីលវតីសីលវ័នសីលវតីនិងជាពិសេសសូមជូនដល់មាតាបិតានិងនឹងញាតិទាំងឡាយរបស់ខ្ញុំបករណានិងអ្នកទាំងឡាយដែរអញ្ជើញមកក្នុងទីនេះសូមបានផលាអានសងស្មើខ្ញុំបករណាសូមអនុមោទនាអនុមោទនាមហាកសលអនុមោទនាបុណ្យសមាធិណាគូជ្រះថ្លាត្រេកអរណាអាយុ13ឆ្នាំនេះប៉ុន្តែកោសក់ស្លៀកសពាក់សណាហើយលោកយាយអើយខ្លាំងណាស់ណាសូមជំរាបជូនសិក្សា4ពេលមិនដែលបាត់មុខថ្ងៃណាម្ដងទេព្រលឹមម៉ោង7ដល់ម៉ោង10ថ្ងៃម៉ោង2ម៉ោង5ហើយជាពិសេសយប់ម៉ោង6កន្លះដល់ម៉ោង9អាចិតភ្លឺម៉ោង4ដល់ម៉ោង6ជាប់រហូតតែ13ឆ្នាំຕົងតលក់ស្រួលហើយណាហើយអង្គុយខោបាន1ម៉ោងជាង1ម៉ោងអីនោះខ្លាំងណាស់ហើយពុកម្ដាយមកទេពុកម្ដាយណាសុំមើលមុខពេញមកអាចឯណាពុកអីពុកមិនអញ្ចឹងពុកហ្នឹងបាត់មកអបអកូនសោះអញ្ចឹងពុកហ្នឹងតែណាមណាលោកពុកនោះគូត្រេកអណាដែលបានកូនដល់ល្អណាហើយបើឃើញកូនមកអញ្ចឹងសบายចិត្តទេអញ្ចឹងណាអត់ចង់ឲ្យកូនមកអញ្ចឹងឲ្យធ្វើបាបខ្លួនអីទេអ្ហ៎ហើយចង់ឲ្យកូនដើរលេងច្រើនជាងណាគូត្រេកអបានកូនយើងអញ្ចឹងហើយយើងមកបានកូនយើងអញ្ចឹងទាំងអស់គ្នាស្រួលណា
មិនប្របាកដៅមិនប្របាថាទេព្រោះចេះអស់ត្មងណាចេះដល់ស្រួលអញ្ចឹងយើងគួរណែនាំកូនយើងវាតូចតូចទៅអញ្ចឹងហើយសូមអញ្ជើញសិលវតីផ្សេងបានគុំព្រះអង្គគុណរតនត្រ័យគុណទាំង3មានពុទ្ធពធមសង្ឃទីតឹងទីរលឹកនៃខ្ញុំប្រការណាខ្ញុំសូមខ្ញុំកណាសូមថ្វាយគុំព្រះអង្គគ្រូខ្ញុំកណាសូមថ្វាយព្រះអង្គគុំអង្គគ្រូតានិងព្រះសង្ឃទាំងអស់នៅក្នុងសាលានេះព្រះអង្គហើយនឹងលោកយាយសិលរងសិលតីទាំងអស់ហើយនឹងបងប្អូនក្នុងទីកន្លែងនេះទាំងអស់ហ្នឹងខ្ញុំសូមជូនបងដល់បងប្អូនទាំងអស់ហ្នឹងដែលបានឧបត្ថម្ភជាចង្ហាន់ក្តីពេទ្យជាក្តីសូមឲ្យបងប្អូនបានរួចចាក់ទុកទាំងអស់គ្នាទាំងអស់គ្នាហ្នឹងសូមអមោទនាបងអាទិសូមអមោទនាបងសមាធិសូមរួចចាក់ទុកទាំងអស់គ្នាតាសំក្រុមជើងសិលវតីជួនអីតាសំក្រុមជើងតណៃដល់ព្រះអង្គគ្រូនិងព្រះអង្គតានិងព្រះអង្គគ្រប់ព្រះអង្គសូមគោរពដល់លោកយាយសិលវតីគ្រប់ទាំងអស់ហើយនិងព្រះបរិស័ទទាំងអស់ដែលមានរួមមកក្នុងពិធីបុណ្យ10ថ្ងៃសមាធិនេះក៏សូមមហាកុសលផលបុណ្យនៃជ្រះថ្លារបស់ខ្ញុំដែលមកប្រតិបត្តិធម៌នៅក្នុងធម៌សមាធិ10ថ្ងៃនេះក៏សូមចែកជូនបុណ្យប្រគេនបុណ្យដល់ប្រគុណម្ចាស់ព្រះអង្គគ្រូនិងព្រះអង្គគ្រូលោកតានិងព្រះអង្គគ្រប់អង្គទាំងអស់និងលោកយាយលោកតាទាំងអស់ឲ្យបានចំណាយបុណ្យហើយរួចចាក់ទុកទៅក្នុងភូមិហើយនិងក្រុមញាតិរបស់ខ្ញុំទាំងអស់ហើយនិងពុទ្ធបរិស័ទទាំងអស់ឲ្យបានចំណាយបុណ្យរួចចាក់ទុកទៅក្នុងភូមិទាំងអស់ក្នុងបុណ្យសមាធិ10ថ្ងៃនេះសូមអនុមោទនាសូមអនុមោទនាបុណ្យសូមអនុមោទនាបុណ្យសមាធិឲ្យបានគ្រប់គ្នាហើយពេលវេលាម៉ោងយើងដូចជាច្រើនទៅច្រើនទៅណាម៉ោង9ហើយមកទៅសមាជិកដូចបាត់ម្ដងមួយក្រោយតិចមើលទៅទីធុងស្លាស់ទៅណាឥឡូវនេះមើលទៅនៅសមាជិកច្រើនទៀតអ่ะឥឡូវនេះទុកថ្ងៃស្អែកតទៅថ្ងៃស្អែកបន្តទៀតយើងសរុបទាំងអស់ហើយល្ងាចនេះក៏សូមរតនាព្រះអង្គញោមណាតាគ្រូតា
ដើម្បីតំណាងគណៈកម្មាធិការក៏ដូចជាប្រសង់ទាំងអស់និងសិលវន្តសិលវតីជួបមុខនៅក្នុងវេលាថ្ងៃនេះដើម្បីលើកឡើងនៅបុណ្យកុសលទាំងអស់ចែកជូនដល់បងប្អូនកូនចៅប្រុសស្រីទាំងអស់ណាឲ្យបានទទួលយកនៅចំណែកផលានិសង្សបុណ្យណាទាំងអស់គ្នាហើយក៏សូមតាំងចេតនាត្រេកអរនៅបុណ្យកុសលណាដែលលោកយាយបានរៀបរាប់មិញអញ្ចឹងចង់បន់ច្រើនណាអញ្ចឹងសូមអនុមោទនាហើយនេះគឺជារាត្រីមួយដែលប្រកាសអាម្ចាស់ដែលមានព្រះអង្គគ្រូជាទឹកដីហើយក៏ជាព្រះធម្មាចារ្យដ៏វៃឆ្លាតនៅក្នុងកិច្ចបដិបត្តិនេះហើយក៏សូមអនុមោទនាផងដែរដល់ប្រកាសអាម្ចាស់គ្រប់ព្រះអង្គក៏ដូចជាសិលវន្តសិលវតីដែលលោកបានចូលមកបដិបត្តិនៃត្រៃសិក្ខាទាំង3ប៉ុន្តែយើងលើកមកអំបញ្ញមិញទូទៅច្រើនតែសមាធិទេប៉ុន្តែខ្លឹមសារហ្នឹងគឺវាមាន3ហើយក៏សូមអនុមោទនាដល់សប្បុរសពុទ្ធបរិស័ទទាំងអស់ទាំងជីដូនជីតាយាយតាចិត្តឆ្ងាយក៏ដូចជាបងប្អូនកូនចៅចៅប្រុសចៅស្រីទាំងអស់ដែលយើងបានជ្រះថ្លាមកនៅឱកាសនេះដោយខ្ញុំបករណាអាត្មភាពបានទទួលព្រះមកសម្រាប់បញ្ចប់នៅក្នុងការចែកជូននៅមនុញ្ញផលទាំងឡាយជូននឹងប្រគេនទៅដល់បករណាម្ចាស់លោកយាយលោកតាសប្បុរសពុទ្ធបរិស័ទនេះក្នុងនាមខ្ញុំបករណាអាត្មាសូមអោនកាយក្រាបថ្វាយបង្គំនៅដួងចិត្តដោយសេចក្តីជ្រះថ្លាចំពោះព្រះត្រៃរតន៍ទាំង3និងបដិសន្ធិវិញ្ញាណរបស់ព្រះអង្គគ្រូប្រសពសម្បុនធឿននិងវរៈសង្ឃដតីទៀតដែលលោកបានជួយនៅក្នុងព្រះពុទ្ធសាសនាបរិបូរទៅដោយគុណទាំងឡាយដ៏ច្រើននោះសូមនមស្ការពីចម្ងាយក្នុងនេះផងដែរក៏ខ្ញុំបករណាអាត្មភាពនិងឆ្លៀតឱកាសសូមបញ្ចប់ចុងក្រោយដោយបាត់ខ្លះខ្លះទី1គឺចង់លើកអំពីបញ្ហាបន់តែថាបន់ធំនឹងគឺបន់របៀបដូចម្ដេចប្រកាសណាម្ចាស់លោកយាយលោកតាទាំងអស់បន់ដ៏ច្រើននឹងនៅត្រង់ណាច្រើនត្រង់កន្លែងយើងជុំគ្នាឬក៏ត្រឹមតែមាត់ថាខ្ញុំកាលណាអាត្មភាពសូមលើកបង្ហាញជូនថាច្រើននៅត្រង់ចំណុច3ដែលសំខាន់ជាងគេបំផុតទី1ព្រះបរមគ្រូសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងឲ្យថាបុណ្យដែលមានសារៈសំខាន់បុណ្យច្រើនជាងគេគឺមានតែ3ទេដែលសំខាន់ឃើញទេតើ3នឹងគឺអ្វីទៅបុណ្យសំខាន់នឹងទី1សីលសារាំងឃើញទេប្រែមកថាក្លឹមគឺសិលនឹងឯងទី2សមាធិសារាំងក្លឹមគឺសមាធិនឹងឯងទី3បញ្ញាសារាំងក្លឹមគឺបញ្ញាហើយនឹងចុងក្រោយ2ទៀតមានវិមុតតិសារាំងនិងវិមុតតិញ្ញាណទស្សនៈសារាំងបានសេចក្តីថាសិល1សមាធិ1បញ្ញា1ការរួចចាក់ទុក1ការដឹងនៅការរួចចាក់ទុក1ទាំងអស់សរុបទៅមាន5ជាក្លឹមរបស់
ពុទ្ធសាសនាក៏ថាបានតែជាក្លឹមរបស់បុណ្យនឹងក៏ថាបានហើយមិនមានស្រាយទេតែប៉ុណ្ណេះក៏ដូចប្រការណាម្ចាស់ហើយសប្បុរសទាំងអស់ជ្រាបហើយថាឈើដែលយើងទាំងអស់គ្នាចង់បានឲ្យគុតមុតថិតទេជាប់លប់សម្រាប់តម្រូវការរបស់យើងគឺយើងចង់បានធ្វើក្លឹមឈើក្លឹមឈើក្លឹមគឺជាឈើមួយដែលមានសារជាតិទ្រទ្រង់ឲ្យការតាំងនៅបានយូរផងហើយជាប្រយោជន៍សំខាន់ជាច្រើនណាស់សូម្បីតែមនុស្សលោកសពថ្ងៃក៏ចង់បានអ្វីដែលជាក្លឹមសារដែរនោះហើយគឺជាក្លឹមរបស់បុណ្យដូច្នេះសូមអនុមោទនាទី1អនុមោទនាណោហើយសួរថាតើយ៉ាងម៉េចទៀតនឹងក្លឹមរបស់បុណ្យដែលសំខាន់ច្រើននោះណាឥឡូវនឹងបកណ្ណាម្ចាស់បានជ្រះថ្លាចូលបួសនៅក្នុងបាត់វិន័យដែលនាំឲ្យកើតនៅអ្វីនាំមកកើតនៅសិលសារាំងមួយហើយរីឯលោកយាយសិលវ័នសិលវតីលះបង់នៅសក់ព្រមទាំងក្រចកដៃជើងសំលៀកបំពាក់មកទ្រទ្រង់នៅសម្ពាត់កាសាយៈរបស់បព្វជិតក៏ដូចជាលោកយាយលោកតាលះបង់នៅសំលៀកបំពាក់ការតុបតែងខ្លួនព្រះកាសទាំងឡាយដើម្បីអ្វីដើម្បីបំពេញនៅកិច្ចនៅការទ្រទ្រង់នៃសិលដូច្នេះក្នុងការទ្រទ្រង់សិលនេះគឺជាចំណែកទី1សម្រាប់ការចូលដំបូងតែចំណែក10ថ្ងៃដែលពេញលិញបរិបូរនេះគឺខំរក្សាកាយនិងវាចាឲ្យស្ថិតនៅក្នុងសង្វរធម៌ហើយមានការគ្រប់ដណ្ដប់និងការដឹកនាំដ៏វៃឆ្លាតអំពីបកាណាព្រះអង្គព្រះគ្រូធម្មេចាពង្រឹងអំពីសិលនឹងដែលជាក្លឹមដ៏សំខាន់នេះគ្រប់ពេលគ្រប់វេលាទាំងអស់ដោយបការណាម្ចាស់លោកយាយលោកតាជាសិលវ័នសិលវតីជ្រាបស្រាប់ហើយអញ្ចឹងបំពេញអ្វីបំពេញនៅក្លឹមគឺសិលអសារាំងនឹងឯងអញ្ចឹងសូមអនុមោទនានៅក្លឹមទី1ដែលទទួលបានទាំងអស់គ្នាអនុមោទនាទី2សមាធិសារាំងក្លឹមគឺសមាធិតើយើងបានធ្វើអ្វីយើងបានប្រព្រឹត្តទៅនៅក្នុងការរក្សាចិត្តរបស់យើងអប់រំចិត្តរបស់យើងនៅក្នុងកម្មដ្ឋានព្រះអានាបាណុសតិកម្មដ្ឋានដែលជាកម្មដ្ឋានទី1បំផុតជាដើមចមនៃក្នុងព្រះពុទ្ធសាសនាដែលព្រះសម្មាសម្ពុទ្ធបានផ្ចាញ់នៅមេរៀនធរេកព្រមទាំងសេនាដ៏ច្រើនហើយក៏ទ្រង់ត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណក្រោមមលុបពោធិព្រឹកដ៏ស្កឹមស្កៃដ៏អស្ចារ្យរោគបកុលព្រៀបទឹមគ្មានដូច្នេះយើងទាំងអស់គ្នាមានបករណាជាសមណៈឬក៏ហៅថាសាមណីព្រមទាំងលោកយាយសិលវ័នសិលវតីបានគោរពប្រតិបត្តិនៅក្នុងសមាធិជាអានាបាណសតិកម្មដ្ឋានតទូពុះពៀទាំងអស់ដើម្បីច្បាំងទុបទល់កំចាត់នៅកិលេសទាំងឡាយដែលមាននិវរណធម៌5កាមឆន្ទៈជាបាទៈថៃនិមិត្តៈអធិជ្ជកុកជ្ជនិងវិជ័យកឆាឲ្យវិនិច្ឆ័យអន្តរាយទៅឃើញថាជោគជ័យនៃសមាធិនេះបានទុបទល់បានផ្ដាច់បានកំចាត់វាបានជាចំណែកចំណែកលោកតាខ្លះលោកយាយខ្លះជាសិលវ័នសិលវតីបានបញ្ចប់នៅខ្យល់ត្រកូលទី4លោកយាយលោកតាខ្លះនិស័យទុនខ្សោយបន្តិចបានត្រឹមទី3លោកយាយខ្លះត្រឹមតែទី2លោកយាយទាំងប៉ុន្មានគឺសិតតែចូលមកដល់ថ្នាក់ទី2និងទី3និងទី4ព្រមទាំងប្រសងផងដែរដូច្នេះខ្ញុំបកអាណាធម្មភាពលើកមកប្រមាណប៉ុណ្ណេះយាយតាពុទ្ធបរិស័ទទាំងអស់បងប្អូនកូនចៅសាកសួរយាយយាយនៅពេលខាងមុខសំណេះសំណាលអំពីបញ្ហាសមាធិទៅនឹងដឹងថាយ៉ាងណាហើយ
ដូច្នេះយេតាបករណាគ្រប់ព្រះអង្គដែលមានការដឹកនាំអំពីបករណាម្ចាស់ព្រះអង្គគ្រូឆ្លៀវឆ្លះនេះដើម្បីបំពេញនៅក្លំទី2គឺសមាធិសារាំងបានសម្រេចមួយចំនួនហើយមិនទាន់ចប់កប់គ្រប់ក៏ដោយនេះហើយគឺជាក្លំបន្ទទី2អនុមោទនាទី3ក្លំគឺបញ្ញាក្លំគឺបញ្ញានេះកាលពីដំបូងឡើយងងឹតងងយល់ងងល់ទាំងអស់យើងមិនបានដឹងថាតើវិបស្សនានោះយ៉ាងណាស្មានតាធម៌របស់ព្រះពុទ្ធវិបស្សនានឹងបើកសិភើមើលស្មានថាវិបស្សនានឹងត្រឹមតែការស្ដាប់មិននឹកស្មានថាវិបស្សនាប្រតិបត្តិដើម្បីសន្តិដើម្បីឲ្យកើតឡើងនៅសន្តិតិកោធម៌ទេគឺជាការពិតជាសច្ចធម៌ណាស់ហើយបញ្ញានេះខុសផ្លែកអំពីបញ្ញាដែលយើងស្ដាប់ខុសផ្លែកអំពីបញ្ញាដែលយើងគិតគឺបញ្ញាជាក់ស្ដែងតែម្ដងយើងមកដល់ត្រង់ក្លំទី3នេះយើងប្រកាសជាមានចម្ងល់ថាតើមានបញ្ញាដូចម្ដេចទៅទៀតបើនៅតាមទីកន្លែងផ្សេងផ្សេងជួនកាលត្រឹមតែការរៀនទន្ទិញសូត្រសំដែងនិងហូហែទាំងអស់តើមានបញ្ញាមួយទៀតដែលផ្លែកពីនោះគឺមានដោយពិតប្រាកដបញ្ញានោះហើយគឺជាបញ្ញាក្លំដ៏សំខាន់នៅក្នុងព្រះពុទ្ធសាសនារបស់យើងដូច្នេះនៅក្នុងនិស័យដែលបករណាម្ចាស់គ្រប់ព្រះអង្គព្រមទាំងលោកយាយសិលវណ្ណសិលវតីបានបំពេញនៅពេលនេះជាក្លំទី3ទាំងអស់គ្នាសូមអនុមោទនាអនុមោទនានេះគឺជាក្លំសារសំខាន់ដែលយើងថាបន់ច្រើន3ហើយឥឡូវនឹងយើងចូលទៅដល់ទី4កាលពីដំបូងឡើយគឺយើងជប់ជំពាក់នៅក្នុងគ្រួសារសូម្បីតែមួយនាទីក៏មិនចង់ឃ្លាតដែររវល់សពបែបយ៉ាងទាំងអស់នៅក្នុងក្រុមគ្រួសារនេះមួយមួយហើយយើងបានជ្រះថ្លានៅក្នុងព្រះពុទ្ធសាសនាហ៊ានលះបង់ពេលវេលា10ថ្ងៃចូលមកបួសជាសិលវន្តសិលវតីចូលមកបួសជាសមណៈនៅក្នុងព្រះពុទ្ធសាសនាដែលមានឧបជាត្រឹមត្រូវមិនមែនជាការបួសលេងធេងទេដូច្នេះការលះបង់នេះជំហានទី1ទី2លះបង់នៅទម្លាប់ទាំងឡាយធ្លាប់សម្រានទាល់ភ្លឺធ្លាប់ដើរពាសវាលពាសកាលធ្លាប់និយាយគ្មានវិន័យគ្មានសិលចូលមកកាន់ប្រតិបត្តិលះចោលទាំងប៉ុន្មាននោះរហូតលះនៅនិវរណធម៌ទាំងឡាយដែលមានការមិនឆន្ទៈជាបាតៈថៃនិមិត្តឧទ្ធច្ចកុគ្គច្ចវិជិកឆានេះបានមួយចំណែកទៀតដូច្នេះការរួចចាកនេះមិនទាន់ជាសមុឆេកពិតប្រកបហើយក៏ប៉ុន្តែវានាំមកនៅកុសលដ៏ធំធំដែលមីងមាបងប្អូនសប្បុរសពុទ្ធបរិស័ទមួយចំនួនមិនអាចជ្រាបបានតែខ្ញុំកាលណាខ្ញុំបានលើកនៅក្នុងអាត្មាភាពលើកនៅក្នុងឱកាសនេះគឺដើម្បីឲ្យដឹងថាតើក្លំបុណ្យនិងបុណ្យច្រើននៅត្រង់ចំណុចណានេះគឺទី4ទី4នេះក៏សូមអនុមោទនាទាំងអស់គ្នាទទួលនៅក្លឹមសារបន់ធំទី4អនុមោទនាសូមឲ្យមាននិស័យបានសម្រេចនៅវិមុតទាំងអស់គ្នាអនុមោទនារីឯក្លឹមទី5វិមុតញ្ញាណទស្សនសារាំងបានន័យថាយេតាបករណាដែលប្រតិបត្តិនេះបានដឹងនៅផ្លូវមួយចំនួនហើយអ្វីដែលមិនបានដឹងគឺបានដឹងហើយហើយក៏បានសម្រេចចិត្តថានៅប្រតិបត្តិបន្តទៅទៀតរហូតរំលត់នៅកិលេសឈ្នះនៅសត្វត្រូវពោលគឺកិលេសនេះបាននៅសន្តិសុខនៃកាយនិងវាចាចិត្តរបស់ខ្លួនបានคลายទៅជាពលរដ្ឋល្អបានคลายទៅជាឧបាសកល្អឧបាសិកាល្អរបស់ពុទ្ធសាសនា
ហើយផ្នែកប្រសងវិញคลายទៅជាសមណៈសក្កយបុត្រជាឧត្តមភេទនៅក្នុងព្រះពុទ្ធសាសនាទ្រទ្រង់ព្រះពុទ្ធសាសនារបស់យើងហើយនឹងធ្វើខ្លួនឲ្យទៅជាពលរដ្ឋល្អសំជាយាយរបស់ចៅសំជាតារបស់ចៅសំជាម្ដាយបង្កើតម្ដាយក្មេកឪពុកក្មេករបស់កូនបង្កើតកូន